ចេះចេះកុំចេះមើល មួយទីមួយ បង ចូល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  ហេទៅទិញសាច់គោឲ្យខ្ញុំ1គីឡូមើល នេះ អត់មានយូរទេណា ទៅ ឲ្យប្រញាប់ ចាំប្រាំមែន បាទបាទបាទ អាពៅវាចង់នេះណាវាចង់បាច់ញើស បាទបាទ កំណងបន្តិចបងហី ដកបានដកបាន កំណងបានដែរ បាទ100000នេះបាន តបងត បួងទីបួងទីបួងទីបួងហី មួយសូន បាទបកាយកចេះលេងវាមែនអើអើអេចូលនេះលោ ហឹមថានៅនឹងនៅនឹងមែនហេកន្លែងហ្នឹងកន្លែងជិះសាច់គោហ៎ហ៎ នេះថ្ងៃចូលចូលមកចូលមកចុចមកចុចអាទីវាមក អានេះទៅប៉ែមែនចូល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 អាចចូលមកអាចចូលក្រាមមកនេះនេះកន្លែងគុំស្មៅហ្នឹងកន្លែងគុំស្មៅហ្នឹងបាញ់បាញ់បាញ់មក បាញ់អាទីវាចូលមួយទៅ បាញ់មិនបាញ់មិនបាញ់មិនបបនេះកាងមកហើយបាញ់មិនអានេះចេះចេះកុំចេះមើល មួយទីមួយ បង ចូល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  ហេទៅទិញសាច់គោឲ្យខ្ញុំ1គីឡូមើល បាញ់បាញ់មួយសិន មួយម៉ាត់មួយម៉ាត់ទៅអត់មានញិនសោះ ចូលចាំមួយសិនមើលថៃ ចូលហ្គេមស្អីខ្ញុំដាំទឹកនេះស្រូបជូរគ្រឿងសាច់គោឥឡូវអត់សាច់គោនេះ ជួគ្រឿងសិកោអត់សិកោហើយប្រុងមិន ចុះបងខ្ញុំអត់ដឹងថាទូទឹកកកវាអស់ហងឥឡូវទៅទិញសាច់គោខ្ញុំ1គីឡូមកប្រញាប់បាញ់ស្អីបាយយកមានមើលម៉ោងទេម៉ោងប្រហែលនេះ អូយអូនតិចសិកេឡាសិកោ ទិញសាច់គោ1គីឡូមកខ្ញុំមានដាំទឹកហើយហីហើយបន្លែហើយនៅសាច់គោទេទិញមកអីប្រញាប់តិចមកថ្ងៃត្រង់ហីឲ្យលឿនតិចមកអត់មានយូរទេណា ទៅលេងមួយអញអត់ឲ្យស្គាល់គេស្គាល់ឯងមកឲ្យស្គាល់ផ្សារថ្ងៃក្រោយស្រួលស្រួលគេប្រើមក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  គ្នាមិនចង់ទៅហើយយកគ្នាទៅ ឲ្យវាស្គាល់ផ្សារដល់ពេលថ្ងៃក្រោយអត់ពីបងទៅពឹងវាអាចឲ្យវាទៅផ្សារទៅអីបានវាស្គាល់ផ្សារមកមកស្គាល់គេស្គាល់ឯងខ្លះ អត់ទៅតិច នេះ អត់មានយូរទេណា ទៅ ឲ្យប្រញាប់ ទៅទៅធ្វើណាមិនផ្លូវស្រុកស្រែណាផ្លូវពេញនោះផ្សារនោះបាត់ស្ដាំ បងនៅនៅនៅទីនេះមានគេលេងទេ វាលេងតែនៅហ្នឹងអញដែរលេងអញដែរខានលេងអញខានលេង10ឆ្នាំហើយហ្នឹងតាំងការពួនមកហ្នឹង មិនមិនមិនចូលកថានេះហីតែនេះហីតែជើងក្រោមពុតនឹងតិចហី ទៅពួនទីសិកគូអាចចេះលេងដែរ អីមកឯងនិយាយចេះលេងដែរចេះលេងដែរមិនចេះខ្ញុំស្មាត់តើខ្ញុំនៅជ័យមានចេះខ្ញុំស្មាត់តើស្មាត់ធំតើ ដែរឡា អឺនិយាយមែនតើ ដាក់ទុន40000នោះមែន ចូលលេងទៅមានតែថ្ងៃខ្លាចទៅ ហើយមានលុយអត់ អត់មានលុយទេយកលុយចែចូលលេងទៅ លេងតែផ្លូវណា តែមួយសិចបានណា លេងតែមួយសាច់ណាទីសិកូគេ ដាក់មួយសិច10រៀលហ្មង អញទុកចិត្តទៅអបអីស្អីទេមើលបាត់ដៃអបអីបាយខុសឆ្វេងតាមមើលបបយ៉ាមិនដឹងណា មានតែ បាត់ទៅនោះហើយធ្លាប់លេងដែរ ខ្ញុំស៊ីតែសវីហ្នឹងនៅនោះ ចូលនេះធ្លាប់លេងដែរទីមិនជ័យ ខ្ញុំស៊ីខ្ញុំស៊ីតែសវីហ្នឹងខ្ញុំវាយខ្ញុំខ្ញុំខ្ញុំវាយស៊ីតែសវីទេនៅនោះ ដឹង ណាមិនស្គាល់ខ្ញុំ ទេអាតចូលលេងមកដកលុយទិញណាទៅអញចូលអញចូលទុនអញចូលទុនមួយឯងណា សំណានចូលទុនអៃដលពីកំប៉ុងនេះ ហើយច្បាស់អត់ អប់ខ្ញុំច្បាស់ហាមិនមិនចាប់គូមកចាប់គូមកទៅខ្ញុំលេង ច្បាស់អាប៉ែមួយចាស់តារាងលុយច្រើនណា អេមិនមិនលេងដល់មួយចាស់ត្រាងអីលេងមួយអាក់ពុកមួយមុនបានហើយ អញច្បាស់ច្បាស់ខ្លាចតែមានចាស់តារាងព្រោះអាស៊ីនៅទីមានជ័យអស់ណាតែចឹងអញកុកទីចាស់តារាងមួយណាអញអញអញជំនាញ កុកកុកខ្ញុំនឹងអង្គុយលេងអៃដល តារាងអញចាស់តារាងសុំបាល់មួយបងនេះសើសើសើបងគេសុំបាល់ហើយចូលចូលស៊ីឡើងហើយមើល អីទៅថាអត់យល់អាចចេះលេង ចាយកាប់ចាយនៅទៅលេងតើតែអញអញតាមការពូនឲ្យជួយជួយបងចាំរានមែន បាទបាទបាទ អាពៅវាចង់នេះណាវាចង់បាច់ញើស បាទបាទ កំណងបន្តិចបងហី ដកបានដកបាន កំណងបានដែរ បាទ100000នេះបាន100000នេះបាន អត់មានបានហើយ ដល់រៀលហើយបានហើយបាន ដាក់បងមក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 បើទុកគេលើហើយណាកាន់ហើយស៊ូៗអូនសង្ឃឹមលើឯងណាចាប់ចាប់អើជីជុំចូលដៃកាច់ចូលចូលច្បាស់មិនហើយអីអើ អាបងទៅប៉ុណ្្នឹងតា ហេហើយលោមែនឡើយ គេមិនថានៅជ័យមានជ័យបងស៊ីរហូតណា អាក្មេងទៅច្បាស់ចឹងមែនច្បាស់ចឹងមែនណា តាតាតាបងតា បួងទីបួងទីបួងទីបួងហើយ មួយសូន បាទកាយកចេះលេងវាមែនអើអើអេចូលនេះលោចូលនេះអាមកកាច់ គីឡូស៊ីតែប៉ះប៉ះប៉ះ នេះនោះសាច់គោនឹងមិនទិញ1គីឡូណាទិញ3គីឡូហ្មង ហ្នឹងហ្នឹង តែឈ្នះ អត់អីអត់អីអត់អី អេវាយល្អវាយល្អឥឡូវហុចលុយតាមក្រោមអត់ស្គាល់ស្មៃរិនសេរីចាស់ទេអីនេះសេរីចាស់អាងទឹកតែរីកយន្តក៏ខ្លាចដែរមកកត្រាក់ខំនេះហើយមិនដែរឥឡូវមិនដែរចាស់តារាងណាចាស់តារាងហេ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  លើទៅពេលណាឃើញអត់ ចង់ណាដល់គាត់ខ្លាំងចឹង អត់អត់អត់បោអត់ផែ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  អីចង់ វាយពីលើហុលុយតាមក្រោមគេអត់ឲ្យដូចអាចហើយជិតដល់លេងមួយគេដែរ ទេមិនទេមកពីមកខ្ញុំមកនៅពេញមកយ៉ាក់ខ្ញុំធ្លាក់ទឹកដៃទៅកាខ្ញុំនៅជ័យមានជ័យល្អណា ឥឡូវគិតមិនលុយទិញសាច់គោ4ម៉ឺនមិនអស់ណានេះអញមិនចូលផ្ទះ អូយដល់ស្រាយមួយពុនឯងខ្លួនឯងទៅ អញគួរថាមកមកភ្លើមួយឯងទេអា ថានៅនឹងនៅនឹងមែនហេកន្លែងហ្នឹងកន្លែងជិះសាច់គោហ៎ហ៎ មកដល់អញ បាត់ប្រហែលម៉ោងហីខ្ញុំចាំនៅស្លនៅផ្ទះ2ម៉ោងឯនេះ អានេះ អានេះមិន វាថាអត់វាល្អដែរវាចង់តេះបានទេឥឡូវតេះអស់40000បាត់ហើយលុយសាច់គោ មានក្មេងណាមកនាំមនុស្សចាស់វាលេងទេយើងហ្នឹងឯង វាអ្នកនាំវាថាវាច្បាស់ណាស់ប្រអប់នៅស្ទាមានជ័យនេះប្រអប់ធំមក យើងនេះអ្នកនាំអ្នកស្គាល់កន្លែងមក លុយអស់ ទៅផ្ទះជាមួយខ្ញុំ ទេអូន ដល់ផ្ទះមានរឿងមួយខ្ញុំទៀត អាទឿអាអាទឿអាងាប់